សូមគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីសុវិសាទៅដើរលេងរតនគិរីជាមួយនឹងគូស្នេហ៍គឺលោកថមមីនិងក្រុមគ្រួសារស្រាប់តែជួបនឹងអតីតកូនក្រុមកុមារីអ៊ំឆេងយុតិកាជាការពិតណាស់បន្ទាប់ពីទំលេពីទំនាក់ទំនងស្នេហារបស់ខ្លួនជាមួយនឹងលោកថមមីជាសាធារណៈមកមហាជនសង្កេតឃើញថាមួយរយៈពេលមកនេះសុវិសាតែងតែបង្ហោះរូបភាពផ្អែមល្ហែមជាមួយគូស្នេហ៍និងទៅណាមកណាបណ្ដើរគ្នាយ៉ាងត្រសងប្រៀបដូចជាលោកលោកញីឈ្មោះអញ្ចឹងយ៉ាងណាមិញថ្មីថ្មីនេះនាងបានធ្វើដំណើរកំសាន្តទៅលេងទឹកដីខេត្តរតនគិរីស្រាប់តែជួបជាមួយនឹងអតីតកូនក្រុមកុមារីអ៊ំឆេងយុតិកាព្រមទាំងក្រុមគ្រួសារត្រូវបានគ្រួសារនាងទទួលរាក់ទាក់យ៉ាងកក់ក្ដៅទៀតផងបង្ហោះភ្ជាប់ជាមួយនឹងរូបភាពជាច្រើនសន្លឹងតារាចម្រៀងសុវិសាបានរៀបរាប់យ៉ាងដូចនេះថាថ្ងៃនេះសូមអរគុណដល់អតីតកូនក្រុម The Voice Kid របស់ខ្ញុំអ៊ំឆេងយុតិកានិងអរគុណដល់ក្រុមគ្រួសាររបស់គាត់ដែលបានផ្ដល់កិត្តិយសជូនគ្រួសារបងដើរកំសាន្តនៅរតនគិរីពេញមួយថ្ងៃហើយជាពិសេសគឺសូមអរគុណដល់ប្រូសិនវិសាលនិងភរិយាដែលបានចំណាយពេលវេលាមកគំដរគ្រួសារចែកដើរកំសាន្តអរគុណអ្នកទាំងអស់គ្នាសម្រាប់ក្តីស្រឡាញ់អនុស្សាវរីយ៍ដ៏រីករាយ3គ្រួសារក្រចេះស្ទឹងត្រែងរតនគិរីមណ្ឌលគិរី Good night យ៉ាងណាមិញទស្សនិកជននិងអ្នកលេងបណ្ដាញសង្គមក្រៅពីមានការចាប់អារម្មណ៍ពីសកម្មភាពរបស់សុវិសានិងថមមីហើយនោះពួកគេបានភ្ញាក់ផ្អើលយ៉ាងខ្លាំងជាមួយនឹងវត្តមានកុមារីអ៊ំឆេងយុតិកាព្រោះតាំងពីបញ្ចប់ការប្រឡង The Voice Kids ខែមូដេមកនាងមិនសូវបង្ហាញមុខក្នុងបណ្ដាញសង្គមនិងកម្មវិធីនានាឡើយតែយ៉ាងណាជាមួយនឹងសកម្មភាពទទួលរាក់ទាក់មេក្រុមសុវិសានៅពេលនេះគឺបានបង្ហាញពីការគោរពស្រឡាញ់រាប់អានយ៉ាងកក់ក្ដៅពីសំណាក់កុមារីអ៊ំឆេងយុតិកាចំពោះសុវិសាបើទោះបីជានាងមិនទទួលជ័យលាភីក្នុងកម្មវិធីក្ដីតែអ្នកទាំងពីរនៅតែរក្សាទំនាក់ទំនងល្អជាមួយគ្នាចាគឺថាកញ្ញាសុវិសាគាត់បានធ្វើដំណើរកំសាន្តទៅលេងខេត្តរតនគិរីហើយក៏ក្រុមគ្រួសារក៏ដូចជាប្អូនស្រីអ៊ំឆេងយុតិកាគឺបានជូននៅកញ្ញាសុវិសានិងក្រុមគ្រួសាររបស់គាត់ដើរលេងពេញមួយថ្ងៃតែម្ដងនៅក្នុងខេត្តរតនគិរីតាមរយៈសកម្មភាពទាំងអស់នេះយើងឃើញថាកញ្ញាសុវិសានិងកូនក្រុមគឺអ៊ំឆេងយុតិកាគឺនៅតែរក្សាទំនាក់ទំនងយ៉ាងល្អជាមួយគ្នានឹងគ្នាបើទោះជាពួកគាត់ទាំងពីរនាក់គឺមិនសូវជាបានជួបមុខគ្នាយ៉ាងណាក៏ដោយហើយអ្វីដែលយើងកាន់តែចាប់អារម្មណ៍នោះគឺកុមារីអ៊ំឆេងយុតិកាក្រោយពីគាត់បានប្រឡង The Voice Kids Cambodia រួចមកគឺបើទោះបីជាគាត់មិនទទួលបានលទ្ធផលល្អក៏ពិតមែនប៉ុន្តែមានការស្គាល់ក៏ដូចជាស្រឡាញ់នៅប្អូនស្រីពីសំណាក់ប្រជាជនខ្មែរយើងជាច្រើនផងដែរគាត់មានរូបរាងគឺគួរឲ្យស្រឡាញ់ហើយមិនត្រឹមតែប៉ុណ្ណោះសម្លេងទៀតសោតគឺថាពីរោះរណ្ដំតែម្ដងចា៎ហើយតាកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា